ជំរាបសួរបងប្អូនចាថ្ងៃនេះគឺមកបង្ហាញ vlog ទៅបាលីបងបងតាំងពីថ្ងៃទី24ខែ8 2023បងប្អូនដូចជារយៈពេល3ឆ្នាំហើយតែតែបានបង្ហាញបងប្អូននៅនេះចូលមកដល់នៅលើយន្តហោះគឺកូនពៅអត់អីទេណាសភាពលំពេឥឡូវហ្នឹងគឺញឹមសោះតែតែពេលតិចទៀតគឺថាចាំមើលទៅគឺថាញាក់សាច់ត្រឹកត្រឹកតែម្ដងអូផ្ទះដៃសបាយខ្លាំងហ៎បងប្អូនអើយនេះអ្នកក្រោយទៅខ្ញុំទៅនេះទៅរបៀបលក្ខណៈថាគ្រួសារធំតែម្ដងបងប្អូន3គ្រួសារធំធំតែម្ដងទាំងម៉ាក់ទាំងប៉ាទាំងប្តីទាំងកូនអូយច្រើនណាស់ទាំងបងទាំងប្អូនជីដូនមួយទៅអស់ហើយម៉ាម៉ាអីទៅអស់ហើយបងប្អូនអើយកូនពៅនៅសបាយណាយន្តហោះចេញមកមកសបាយខ្លាំងនិយាយទៅគឺគេរំភើបហ្មងជាយន្តហោះលើកទី1ហ៎តែចាំមើលតិចទៀតនេះរៀងភើតរៀងរៀងឆ្ងល់ថាម៉េចมันវាហើបឡើងអញ្ចឹងងើឆ្ងល់ហើយឆ្ងល់ហើយឆ្ងល់តិចទៀតចាំមើលបងប្អូនអើយគឺថាស៊ឺបនិយាយពីអើយលោកឲ្យលើអាណិតកូនណាស់គ្នាស្រាវបងប្អូនអើយខ្លាចតាំងពីទុយរឿងខ្ពស់ហ្នឹងគឺស្រាវខ្លាំងមែនតើអស់អារម្មណ៍សើចសប្បាយបងប្អូនអើយស្រាវអាណិតកូនខ្លាំងមែនតើនិយាយពីម៉ែនេះភើតអាណិតកូនខ្លាំងរកអីព្រាមបានមុខវាអាណិតហ្មងហើយនេះឡើងហើយគឺលែងអង្គុយលើកៅអីហើយដល់ពេលឡើងមកផ្លែទៅក៏ដេកដេកហើយទៅដល់ម៉ាឡេស៊ីឈប់នៅម៉ាឡេគេ free ស្អីនំសលៃនំអីហ្នឹងអូយញ៉ាំហ៎ free អាអាបងពភីងអាបងអូន blue ចេះតែមួយម៉ាត់ពីរម៉ាត់ហ្នឹងនិយាយពីដល់កប្រាប់តែនេះមកចាំយន្តហោះទៀតហើយបងប្អូនអើយហើយមើលតែសភាពនៅបាលីជិតដល់ហើយបំពំហើយបងប្អូននៅរៀកស្អាតទេណាហើយនេះនៅលើយន្តហោះបានមកប៉ុស្តិ៍នៅអាកូនគេអើតមើលដល់ពរៀនហើយបងប្អូនឲ្យហត់ណាស់តាំងពីម៉ោង5រហូតមកដល់ម៉ោង7 8មិនបានចេញពីពលានយន្តហោះបាលីបងប្អូន5ហ្នឹង5ព្រឹកណាហើយនេះឡានដែលខ្ញុំជិះបងប្អូនហើយចូលមកដល់ថ្ងៃថ្មីបងប្អូនហើយនិយាយពីស្រុកគេហ្នឹងនិយាយពីមានតូម៉ូតូម៉េះកន្លែងតម្រង់ជួរចាក់សាំងខ្ញុំថតដែរតែដូចបាត់វីដេអូហ្នឹងនិយាយពីតម្រង់ជួរគ្នាឡើង10 20ម៉ូតូបងប្អូនគ្រាន់តម្រង់ជួរគ្នាចាក់សាំងហើយអញ្ចឹងផឹកឡើងគេទៅនេះនៅនៅខ្មែរដែរនិយាយពីអញ្ចឹងគេជិះអញ្ចឹងបងប្អូនត្រេវទៅទៅមកគ្រាន់តែយើងជិះខាងស្ដាំគេជិះខាងឆ្វេងបងប្អូនជិះអឺផ្លូវរៀងខុសគ្នាគេយើងប្រកាន់ស្ដាំគេប្រកាន់ឆ្វេងនិយាយចេះស្រួលយល់ចឹងបងប្អូនហ្នឹងហើយឡានម៉ូតូអីគេនិយាយពីអូស្អាតគ្រាន់បើតែសភាពគេនេះហើយគេនាំមកលេងអីសមុទ្រអានេះហើយមកដល់កន្លែងនេះទៀតបងប្អូនអានខ្លួនឯងខ្ញុំអត់ស្គាល់តែខ្ញុំភ្លេចឈ្មោះឲ្យហើយនេះមកដល់នឹងគេធ្វើថត guide គេថតឲ្យយើងមើលអញ្ចឹងទៅហើយមួយទៀតបងប្អូននេះខ្ញុំមកជួល guide នៅបាលីហ្មងខ្ញុំអត់ជួល guide ខ្ញុំអត់មកកញ្ចប់ធូនៅខ្មែរអីទេណាបងប្អូនខ្ញុំមកដល់នេះបានជួល guide ហើយទឹកសមុទ្រធំធំមកបងប្អូនមិនហ៊ានឲ្យកូនលេងទេកូនអង្គុយមើលបងប្អូននៅក្នុងរូបភាពអញ្ចឹងហើយមកដល់នឹងឯងកន្លែងហ្នឹងដដែលហ្នឹងគ្រាន់តែគេមានរៀងខ្លោងទ្វារខ្លោងអីហ្នឹងឯងគេធ្វើថតឲ្យយើងអញ្ចឹងទៅ hello អីអីអញ្ចឹងទៅអមកគ្រួសារទាំងអស់ហ្នឹងគឺឡើងពលយន្តហោះដែរនឹងឯងបងប្អូនតែសភាពគេស្អាតទទួលស្គាល់ស្អាតមែនអឺដូចវាប្លែកបងប្អូនប្លែកខ្លាំងមានទាំងសមុទ្រដូចសមុទ្រហើយនឹងអឺតែសភាពបែបបុរាណបុរាណនេះនៅសៀមរាបអីបញ្ចូលគ្នាបងប្អូនស្អាតនឹងឯងបានតែឲ្យកូនរត់ឆ្វេងឆ្វាចឹងឯងហើយនេះចូលមកដល់បាយថ្ងៃត្រង់គេនាំតាណាតណីទេមិនដឹងទេអត់សូវស្គាល់បងប្អូននឹងឯងអឺផ្លូវអញ្ចឹងបងប្អូនឡានម៉ូតូអីឆ្វៃឆ្វាត់ដូចខ្មែរដែរហ្នឹងបងតែគ្រាន់តែផ្លូវនៅនេះរៀងទូចទូចជាងខ្មែរបងប្អូនទូចដូចរៀងទូចជាងខ្លាំងហើយចូលមកដល់កន្លែងនេះស្អាតបងប្អូនអូយស្អាតខ្លាំងមែនតើខ្ញុំភ្លេចឈ្មោះបាត់ហើយខ្ញុំភ្លេចឈ្មោះអស់ហើយមិនដឹងជាស្អីជាស្អីទេចេះបានថតទុកខ្លះខ្លះដើម្បីបង្ហាញបងប្អូនមើលនឹងឯងបងប្អូននេះស្អាតខ្លាំងមែនតើហ្មងណានេះខ្ញុំថតនេះគឺថតឲ្យមើលថាហអាឡុកគេទឹកសមុទ្រគេនេះវាបោកខ្លាំងខ្លាំងអញ្ចឹងបងប្អូនអើយគ្រាន់តែឃើញស្រាវខ្លួនហ្មងណាដូចជាគ្មានអ្នកលេងបងប្អូនសំបីជនបរទេសក៏គេមិនហ៊ានលេងដែរពួកនេះជាមហាសមុទ្របងប្អូននឹងឯងជាមហាសមុទ្រមហាសមុទ្រអីទេភ្លេចបាត់ទៀតហើយនេះទេសភាពថតកូននោះវាឡើងទៅដើមអតេះមកទួតឡើងជីដែរមកទួតដើរវាអ្នកជីនឹងឯងកង់នឹងអ្នករុញទៅហើយទេសភាពថតដោយតិចតិចហ្នឹងក៏ស្អាតបងប្អូនស្អាតខ្លាំងគ្មាន edit មានអីទេថតគឺអញ្ចឹងឯងហើយកាលហ្នឹង10 12 Pro Max ទេបងប្អូនទូរស័ព្ទចាស់ទេថតនឹងឃើញស្អាតប៉ុណ្ណឹងត្រឹមទូរស័ព្ទថ្មីថ្មីទៀតថតស្អាតអូនិយាយទៅឆ្លាស់មុខឆ្លាស់មកបងប្អូននេះបានមកប៉ោងគេនឹងឯងហើយហ្នឹងគេមានខ្លោងទ្វារឡើងអេផ្លូវចដើគេឡើងទៅវត្តទៅអីហ្នឹងឯងហើយនេះមកដល់បឹងកដាតលេកដាអីណាទេបងប្អូនតែសភាពគេស្អាតហើយឡានហ្នឹងមានឡានក្រុងមានឡានអីចឹងទៅខ្ញុំជិះឡានអាមីនីបាសដែលដូចថតឲ្យបងប្អូនតាមដើមវីដេអូមើលហ្នឹងឯងបងប្អូនស្អាតនេះគេនាំមកញ៉ាំ buffet ហ្នឹងបានថតពីលើ buffet ហ្នឹងទៅគឺឃើញបឹងអញ្ចឹងប្លែកភ្នែកបងប្អូនប្លែកភ្នែកខ្លាំងនេះមកដល់ហើយបងប្អូននេះប្រាសាទកដាលបឹងកដាលអីគេហ្នឹងឯងស្អាតបងប្អូនអើយនិយាយទៅស្អាតគឺថតកូនថតអីនេះស្អាតហ្មងនេះប៉ាគេនឹងថតនៅលើស្ពាននឹងក្នុងនេះហ្នឹងឯងនឹងបងប្អូនស្អាត និយាយទៅស្អាតស្តៀងសៀមរាបយើងដែរគ្រាន់ថាវាបបធរផ្សេងផ្សេងគ្នាចឹងហើយក្មេងៗវាគ្មានដឹងស្អាតគ្មានដឹងអីទេវាលេងតងលេងអីកន្លែងហ្នឹងវាមានតងនេះវាលេងហ្នឹងឯងគ្មានទៅហោសបាយអីទេសភាពអូស្អាតស្អាតគ្រាន់តែឃើញតងនិយាយពីលយណាគេ happy ណាស្អីស្អីទៅតេះដៃ playground playground សបាយណាស់សបាយណាស់ហ្នឹងបងប្អូនតែសភាពគេហ្នឹងស្អាតណាកន្លែង counter កន្លែងញ៉ាំអីកន្លែងអីគេហ្នឹងនៅក្នុងបឹងហ្នឹងស្អាតបងប្អូនចិត្តចប់ហើយធំមើលទៅបងប្អូនហើយធ្វើមិនទេមនុស្សទៅចេញអឺនិយាយវីដេអូដបងដបងហើយនេះស្អាតបងប្អូននេះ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 គេនេះអូយស្អាតណាស់ចេះថតបានអានេះដែរនេះទៅសភាពគេហ្នឹងគឺគួរសមបងប្អូនស្អាតនិយាយទៅវាប្លែកអារម្មណ៍បងប្អូនដូចមានអារម្មណ៍ថាសមុទ្រហើយនេះចូលគ្នាហើយនេះអូយមិនកាត់មកដល់ស្អីទៀតហើយជិះតោងបងប្អូននិយាយពីស្រស់ស្រាយណាស់ដបងតែចាំមើលតិចទៀតស្រែកហើយឡើងហើបមាត់ចង់ហែកអាយ៉ាប្រវេមាត់អស់ហើយអើយលោកឲ្យលោកនិយាយពីមនុស្សខ្លាចខ្ពស់ហើយមកជិះអញ្ចឹងចឹងអីសម័យថាអូបើធ្លាក់ចុះក្រោមទៅទៅដើមដូងមួយណាដើមស្អីមួយណាក្មេងៗគ្រាន់វាចាំសើចវាចាំស្រែកអូយនេះមកដល់ស្អីកំពង់ផែទៅកោះនូសាផានីដាគេនឹងបងប្អូនថ្ងៃចុងក្រោយហើយទ្រាំមើលបងប្អូនចិត្តចប់នេះនឹងបានមកប៉ុសពីរប៉ុសនឹងទេព្រមហ៊ាននេះចាប់កូនអត់ជាប់ខ្លាច់ធ្លាក់ទៅក្រោមបងប្អូនអើយមានគ្មានស្អីតោងគ្មានស្អីទេទេនេះទៅមកដល់ដល់ថ្ងៃមកខ្មែរវិញបងប្អូនអើយនិយាយពីគ្រួសារចៅគេទៅខ្មែរវិញហើយចាងើបតាំងពីម៉ោង3ព្រឹកបងប្អូនព្រោះហោះម៉ោង5និយាយទៅគឺថាដេកគឺពាក់ខោអាវយកបដ ாய் ដល់ម៉ោងទូនាការ៉ូទៅហ្មងនេះទៅបងប្អូនបាយបាយបាលីហើយតែសភាពគេសិចអឺអីនឹងឯងបងប្អូនអឺភ្នំភ្លើងនឹងមុំភ្នំភ្លើងហោះកាត់ភ្នំភ្លើងបងប្អូនស្អាតតែមកដល់មិនតបានប៉ុន្មានហ្នឹងឮថាផ្ទុះបងប្អូនអើយខ្ញុំស្រាវសាច់ដែរតែមិនដឹងជាភ្នំភ្លើងហ្នឹងឬភ្នំភ្លើងផ្សេងទេផ្ទុះបងប្អូនតែថតពីលើទៅឃើញភ្នំភ្លើងនឹងឯងស្អាតបងប្អូនតែសភាពគេមើលពីលើក៏ស្អាតដែរ bye bye ចប់ហើយចប់ហើយ។